សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងហើយថាប្រធានាធិបតីចិនលោកស៊ីជីនពីងបានធ្វើដំណើរទស្សនកិច្ចមកកាន់ប្រទេសវៀតណាមក្នុងថ្ងៃទី14ខែមេសាឆ្នាំ2025កន្លងមកនេះជាព្រឹត្តិការណ៍មួយដ៏ពិសេសមែនទែនសម្រាប់ប្រទេសវៀតណាមក៏ដូចជាប្រទេសចិននិងមតិសាធារណៈរបស់ពិភពលោកក្នុងពេលថ្មីនៅពេលដែលពិភពលោកជួបនៅវិបត្តិសេដ្ឋកិច្ចជាពិសេសគឺការដំឡើងអត្រាពន្ធទៅលើប្រទេសទាំងអស់នៅលើពិភពលោកពីសំណាក់ប្រធានាធិបតីលោកដូណាល់ត្រាំដែលក្នុងនោះចិនក៏បានជាប់ពន្ធខ្ពស់ជាងគេហើយវៀតណាមក៏មានការជាប់ពន្ធខ្ពស់ផងដែររហូតដល់46%ដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងមកកាន់វៀតណាមត្រូវបានសាធារណជនក៏ដូចជាពិភពលោកមានការផ្ដោតអារម្មណ៍ក៏ដូចជាយកចិត្តទុកដាក់យ៉ាងខ្លាំងជាពិសេសនោះគឺលោកស៊ីជីនពីងបានជួបថ្នាក់ដឹកនាំកម្ពុជានៅក្នុងប្រទេសរបស់វៀតណាមក្នុងនោះគឺមានប្រធានាធិបតីលោកវ៉ាន់មីនភីងជួបនៅថ្នាក់ដឹកនាំនៃអគ្គលេខាធិការបកគឺលោកទូលឹមជាដើមក្នុងដំណើរទស្សនកិច្ចនេះឃើញថាមានចំណុចសំខាន់នឹងជាច្រើនចំណុចបើតាមរយៈសារព័ត៌មាន Vietnam News ដែលជាសារព័ត៌មានមួយល្បីល្បាញនៅក្នុងប្រទេសវៀតណាមក៏បានចុះផ្សាយអំពីដំណើរទស្សនកិច្ចរបស់ចិនមកវៀតណាមនឹងគឺមានគោលដៅសំខាន់នឹងគឺ4ចំណុចគឺជាប្រទេសក្នុងតំបន់អាស៊ានមួយដែលមានកំណើនសេដ្ឋកិច្ចពី 6% ទៅ 7% ក្នុងឆ្នាំ2023និងចន្លោះឆ្នាំ2024ហើយក្នុងឆ្នាំ2025នេះវៀតណាមបានដាក់គោលដៅយកកំណើនសេដ្ឋកិច្ច7ចន្លោះពី 7% ទៅ 8% ផងដែរម្យ៉ាងវិញទៀតមហាអំណាចចិនគឺជាកំពូលសេដ្ឋកិច្ចទី2លំដាប់ពិភពលោកដែលមានអានុភាពនៃផ្នែកសេដ្ឋកិច្ចទាំងធនធានដូចជាបច្ចេកវិទ្យាគ្រប់គ្រាន់ក្នុងការមកវិនិយោគនៅប្រទេសវៀតណាមពុកម៉ែបងប្អូនបានដឹងហើយថាតាមរយៈសារព័ត៌មានបានចុះផ្សាយនេះគឺគោលដៅនៃការដំណើរទស្សនកិច្ចនេះគឺមាន6ចំណុចសំខាន់ទី1នឹងគឺទាមទារការវិនិយោគពីចិនចំណុចទី1គឺការទាមទារវិនិយោគពីចិនមានន័យថាវៀតណាមត្រូវការវិនិយោគពីប្រទេសចិនលើហេដ្ឋារចនាសម្ព័ន្ធជាពិសេសគេហៅថា Mega Infrastructure ដែលជាការវិនិយោគមួយខ្នាតធំទៅលើហេដ្ឋារចនាសម្ព័ន្ធផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសដែលជាទូទៅបើសិនជានៅក្នុងប្រទេសវៀតណាមហេដ្ឋារចនាសម្ព័ន្ធផ្លូវរថភ្លើងផ្លូវដែកនិងផ្លូវកស៊ូនឹងជួយឲ្យមានការតភ្ជាប់គ្រប់ពីតំបន់វិនិយោគតំបន់កំពង់ផែស្វយ័តពីតំបន់សេដ្ឋកិច្ចពិសេសទៅកាន់តំបន់ផ្សេងក្នុងការដឹកជញ្ជូនទំនិញដែលវាមានតម្លៃថោកហើយនឹងមានភាពរហ័សនោះវាឲ្យចំណេញដល់វិស័យសេដ្ឋកិច្ចនិងវិស័យក្នុងការនាំចេញផលិតផលផ្នែក logistics ណារបស់វៀតណាមដូច្នេះវៀតណាមសុំការទាមទារវិនិយោគពីចិនបន្ថែមពាក់ព័ន្ធនឹងហេដ្ឋារចនាសម្ព័ន្ធខ្នាតធំ Mega Infrastructure ចំណុចទី2គឺវៀតណាមធ្វើការចរចាយ៉ាងសមហេតុសមផលជាមួយនឹងចិនពាក់ព័ន្ធនឹងវត្ថុធាតុដើមដោយដែលពុកម៉ែបងប្អូនបានដឹងហើយថាវត្ថុធាតុដើមដែលវៀតណាមនាំចូលពីចិនហ្នឹងគឺមានចន្លោះពី 20% ទៅ 30% នៃវត្ថុធាតុដើមនៅក្នុងស្រុកទាំងអស់ចឹងមានន័យថារាល់ផលិតផលមិនថាគ្រឿងអេឡិចត្រូនិកមិនថាផលិតផលផ្នែកសម្ភារៈប្រើប្រាស់គឺជាផលិតផលផ្នែកគេថាបច្ចេកវិទ្យាជាន់ខ្ពស់ជាដើមហ្នឹងក៏វៀតណាមត្រូវការវត្ថុធាតុដើម 20% ទៅ 30% ហ្នឹងគឺនាំចូលពីប្រទេសចិនដែលជាដៃគូមួយក្នុងការនាំចូលនៅវត្ថុធាតុដើមដូច្នេះការចរចាវត្ថុធាតុដើមនេះវៀតណាមនឹងទទួលបានផលចំណេញច្រើនពីចិនពាក់ព័ន្ធនឹងគេថាតម្លៃនឹងវាសមរម្យទៅតាមនឹងហើយការដឹកជញ្ជូនក៏វាមានតម្លៃទាបទៅតាមនឹងដូច្នេះចិននិងវៀតណាមចរចាលើរឿងហ្នឹង
ពីព្រោះវៀតណាមពឹងផ្អែកខ្លាំងមួយចំនួននៃវត្ថុធាតុដើមហ្នឹងគឺនាំចេញពីវៀតណាមយើងនិយាយថាទូរស័ព្ទទូរស័ព្ទ Samsung ចុះដែល Samsung បានដាក់រោងចក្រមួយដ៏ធំនៅប្រទេសវៀតណាមជាងគ្រឿងផ្សំមួយចំនួនរបស់ Samsung វត្ថុធាតុដើមហ្នឹងគឺពពួក Electronium ពពួកថាគ្រឿងផ្សំវត្ថុធាតុដើមគឺនាំចូលពីប្រទេសចិនដែលវាមានតម្លៃសមរម្យក៏ដូចជាតម្លៃថោកជាងនាំចូលពីសហភាពអឺរ៉ុបពីប្រទេសផ្សេងៗដូចអាមេរិកជាដើមនោះដូច្នេះវៀតណាមប្រុងប្រៀបយ៉ាងខ្លាំងក្នុងការចរចាទៅលើវត្ថុធាតុដើមទិញពីចិនទី3នេះគឺមានបើកឱកាសក៏ដូចជាផ្ដល់ឱកាសវិនិយោគឲ្យជនជាតិចិនក៏ដូចជាចិនបន្ថែមដោយតែពុកម៉ែបងប្អូនបានដឹងហើយថាវៀតណាមគឺជាប្រទេសមួយដែលគៀងគរការវិនិយោគពីប្រទេសជុំវិញពិភពលោកនឹងបានច្រើនជាពិសេសនោះគឺអាមេរិកសហភាពអឺរ៉ុបជប៉ុនកូរ៉េខាងត្បូងឬជាដៃគូវិនិយោគពីអារ៉ាប់ឬជាអាហ្វ្រិកឬក៏តំបន់ប្លុកអាស៊ានមានសិង្ហបុរីជាដើមហ្នឹងមានន័យថាវៀតណាមហ្នឹងគឺទទួលបានការវិនិយោគពីបរទេសហ្នឹងច្រើនប៉ុន្តែក្នុងនោះគឺចិនគឺឈរលំដាប់លេខរៀងទី6នៃវិនិយោគនៃការវិនិយោគអញ្ចឹងមានឈរលេខរៀងទី6ហ្នឹងគឺអត់ទាន់ថប់ខ្លាំងដល់ឡើយទេដែលចន្លោះពីឆ្នាំ2024ទៅក្រោមមាន2023 22 21 20គត់អីអញ្ចឹងណាគឺមានន័យថាវៀតណាមហ្នឹងគឺទទួលវិនិយោគទទួលការវិនិយោគពីប្រទេសចិនហ្នឹងឈរលេខរៀងទី9ប៉ុណ្ណោះប៉ុន្តែក្នុងឆ្នាំ2024នេះគឺចិនបានជាប់ចំណាត់ថ្នាក់លេខរៀងទី6ដែលជាការវិនិយោគមួយដ៏ខ្ពស់ផងដែរដូច្នេះចំណុចទី3ហ្នឹងគឺវៀតណាមកំពុងតែចរចាធ្វើម៉េចគៀងគរអ្នកវិនិយោគពីប្រទេសចិនហ្នឹងឲ្យបានច្រើនជាងនេះឈានដល់លេខរៀងទី3ទី4ឬក៏ទី2ទី1អីអញ្ចឹងណាយើងដឹងហើយថាចិនមានទំហំទឹកប្រាក់ទឹកលុយហ្នឹងវាច្រើនហើយបច្ចេកវិទ្យាក៏ចិនហ្នឹងមានច្រើនផងដែរដូច្នេះចិនកំពុងចរចាក្នុងការគៀងគរវិនិយោគពីប្រទេសចិនឲ្យចូលលេខរៀងមួយដល់ថប់ដូច្នេះបានជាវៀតណាមនឹងកំពុងតែចរចាដោយមានការអនុគ្រោះពន្ធមានការផ្ដល់ឱកាសជាច្រើនដល់វិនិយោគពីបរទេសចិនពីប្រទេសចិននិយាយសាមញ្ញពីប្រទេសចិនជាប់តិចណាចឹងបានជាចិនពេលខ្លះគឺចិនគាត់បានរើរោងចក្រក៏ដូចជាវិនិយោគនៅប្រទេសវៀតណាមហើយនាំចេញទៅអាមេរិកនិងសហភាពអឺរ៉ុបដោយវៀតណាមនោះគឺមានគោលការណ៍នៃការវិនិយោគក៏ដូចជាអំណោយផលផ្នែកវិស័យវិនិយោគនឹងច្រើនទើបជាចិននឹងកំពុងតែងាកមកមើលវៀតណាមផងដែរចំណុចទី4នោះគឺហៅថា China Plus One ណាមានន័យថាចិនកំពុងតែផ្ដោតទៅលើការវិនិយោគនៅប្រទេសជុំវិញអាស៊ានប្រទេសប្លុកអាស៊ានក៏ដូចជានៅអាស៊ីយើងគឺចិនកំពុងតែធ្វើការផ្ដោតមកលើការវិនិយោគទាំងអស់ហ្នឹងហើយក្នុងនោះគឺចិនកំពុងតែផ្ដោតទៅលើវៀតណាមនឹងជាចំណុចសំខាន់មួយផងដែរពីព្រោះដែលពុកម៉ែដឹងស្រាប់ហើយថាចិននិងវៀតណាមគឺមានទំហំទឹកប្រាក់នៃការផ្ដោះប្ដូរពាណិជ្ជកម្មគ្នានឹងរាប់រយពាន់លានដុល្លារគឺច្រើនមែនទែនណាដែលចិនបាននាំចូលវត្ថុធាតុដើមក៏ដូចជានាំចូលនៅសម្ភារៈពីវៀតណាមនឹងច្រើនហើយវៀតណាមក៏នាំចូលទំនិញពីប្រទេសចិននឹងច្រើនព្រោះប្រទេសពីរនេះវានៅរៀងជិតគ្នាដែរទេអញ្ចឹងណាបាទនឹងចំណុចទី4ចំណុចទី5ហ្នឹងគឺពង្រឹងសន្តិសុខសុវត្ថិភាពដូចដែលពុកម៉ែបងប្អូនដឹងស្រាប់ហើយបើទោះបីជាចិនហ្នឹងគឺមានគេហៅថាសុវត្ថិភាពផ្លូវអាកាសសុវត្ថិភាពផ្លូវគោកសុវត្ថិភាពផ្នែកបច្ចេកវិទ្យានឹងខ្លាំងមែនក៏ប៉ុន្តែចិនក៏នៅតែប្រឈមជាមួយនឹងសម័យបច្ចុប្បន្នសន្តិសុខសុវត្ថិភាពផ្នែកបច្ចេកវិទ្យាជាពិសេសគឺហ្គេមអនឡាញក៏ដូចជាការជួញដូរគ្រឿងញៀន
តាមអនឡាញក៏ដូចជាហ្គេមអនឡាញការឆោបោកតាមអនឡាញផ្សេងហ្នឹងគឺមានរូបភាពជាច្រើននៅក្នុងប្រទេសចិនមិនត្រឹមតែប៉ុណ្ណឹងវាបានសាយភីទៅដល់ប្រទេសប្លុកអាស៊ីយើងជាដើមមានវៀតណាមកម្ពុជាថៃជាដើមហ្នឹងក៏បានទទួលឥទ្ធិពលពីឧក្រិដ្ឋកម្មអនឡាញសន្តិសុខសុវត្ថិភាពអនឡាញហ្នឹងផងដែរដូច្នេះវៀតណាមក៏បានសហការជាមួយចិនទៅមិនធានាឲ្យបាននៅសន្តិសុខសុវត្ថិភាពជាពិសេសឧក្រិដ្ឋកម្មតាមអនឡាញ cyber drug ប្រព័ន្ធព័ត៌មានវិទ្យាដែលវៀតណាមហ្នឹងគឺកំពុងតែយកចិត្តទុកដាក់សហការជាមួយចិនហើយរៀនសូត្រពីចិនក្នុងការចែករំលែកក៏ដូចជារៀនសូត្របន្តអំពីរបៀបគ្រប់គ្រងទៅលើប្រព័ន្ធបច្ចេកវិទ្យា cyber drug ដូចជាគេហៅថាពពួកឧក្រិដ្ឋកម្មតាមអនឡាញហ្នឹងហើយចំណុចទី6ហ្នឹងគឺវៀតណាមគឺត្រូវតែបង្កើនទំនាក់ទំនងស៊ីជម្រៅហៅថា deep relation with China friendly the deep relation diplomatic មានន័យថាម៉េចមានន័យថាវៀតណាមនិងចិនហ្នឹងគឺពង្រឹងមិត្តភាពក៏ដូចជាកិច្ចសហប្រតិបត្តិការហ្នឹងកាន់តែស៊ីជម្រៅជាងមុនមានមិត្តភាពហ្នឹងកាន់តែស៊ីជម្រៅជាងមុនគ្រប់ជ្រុងជ្រោយជាងមុនបើយើងនិយាយថាដៃគូពាណិជ្ជកម្មក៏ស៊ីជម្រៅជាងមុនផ្នែកសន្តិសុខសុវត្ថិភាពផ្នែកនយោបាយផ្នែកការបរទេសអីហ្នឹងគឺមានប្រទេសទាំងពីរត្រូវតែកាន់តែរលូនទៅមុខជាងមុនកាន់តែស៊ីជម្រៅជាងមុនកាន់តែចែករំលែកនៅបទពិសោធន៍ក៏ដូចជាចែករំលែកនៅចំណុចផ្សេងរវាងប្រទេសទាំងពីរដូចជាបញ្ហាយោធាបញ្ហាព័ត៌មានជាចឹងមានន័យថាទំនាក់ទំនងទាំងពីរប្រទេសនេះគឺកាន់តែស៊ីជម្រៅជាងមុននេះជាអ្វីដែលដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងមកវៀតណាមហើយវៀតណាមមានគោលដៅក្នុងការស្នើក៏ដូចជាចរចាជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងនៅ6ចំណុចហ្នឹងនេះបើតាមរយៈការផ្សាយរបស់វៀតណាមយឺហើយដឹងដោយតែពុកម៉ែដឹងស្រាប់ហើយថាប្រទេសទាំងពីរនេះគឺជាប្រទេសកុម្មុយនីសដូចគ្នាប៉ុន្តែគេហៅថាមានកំណែតម្រង់សេដ្ឋកិច្ចនឹងទីផ្សារសេរីចិនគឺចាប់ផ្ដើមធ្វើកំណែតម្រង់ចន្លោះពីឆ្នាំ1979កំណែតម្រង់ដោយប្រធានាធិបតីចំនួនមុនគឺតេងសៀវពីងដែលធ្វើឲ្យសេដ្ឋកិច្ចចិនមានការរីកចម្រើនមកហើយវៀតណាមក៏មានការកំណែតម្រង់សេដ្ឋកិច្ចដោយមួយហ្នឹងចន្លោះពីឆ្នាំ1980ជាងហ្នឹងគឺវៀតណាមបានធ្វើកំណែតម្រង់ដោយមួយហ្នឹងអញ្ចឹងនេះជាអ្វីដែលដំណើរទស្សនកិច្ចស៊ីជីនពីងមកប្រទេសវៀតណាមប៉ុណ្ណឹងណាអរគុណច្រើនពុកម៉ែបងប្អូនអរគ្នាជម្រាបលា